ក្រែងអូនថាទៅផ្សារអត់ឯងមិនបុកអូនចឹងអូនមានរឿងអីឬក៏ណាណាធ្វើបាបអូនមកអីម៉ៃម៉ៃធ្វើស្អីមកសោះម៉ៃដូចស្រុកមួនចឹងបែរណាម៉ៃអឺគឺហើយនេះជាអ្នកស្លោទាំងស្អាតទាំងល្អសុខភាពរៀបសារដូចម្ដាយគ្មានតោះហេសហើយស្អីហងឯងទៅទៀតទៀតអីហ่ะខំព្រៀងឆ្ងាយមិនហែងដៃចឹងតែបងឯងទៀតទៀតរបៀបហ្នឹងដូចចូលពុំស្អីទៅព្រៀងធៀបរួចធ្វើតែល្អអញ្ចឹងអញមិនបានទៅព្រៀងធៀបស្អីទេគ្រាន់តែអញនិយាយតាមការមើលឃើញហេតើណាអត់ទ